everyone. Yeah. Yeah. So, as you knew, the coronavirus crisis is getting worse and worse. But it could be another chance to share the words of God because it's another kinds of signs, another kinds of signs of end time. បាទយើងនឹងថាបច្ចុប្បន្ននេះយើងកំពុងតែមានបញ្ហាដែលតកតងទៅនឹងជំងឺ Covid ដែលកើនឡើងកាន់តែខ្លាំងឡើងនឹងជាឧបសគ្គមួយដែលធ្វើឲ្យមានបញ្ហាសម្រាប់យើងទាំងអស់គ្នាផងដែរប៉ុន្តែវាមិនមែនជាបញ្ហាដ៏ធំបំផុតក្នុងការដែលយើងអាចរាំងស្ទះនៃការដែលយើងធ្វើបទពិសោធន៍របស់ព្រះបានទេយើងនៅតែបន្តទៅមុខទៀត Anyway, take care of your health and wealth under crisis of coronavirus. If not, we cannot live for the glory of God. So. បាទអញ្ចឹងយើងអាចនឹងត្រូវថែរក្សាសុខភាពខ្លួនឯងបានល្អជៀសវាងពីជំងឺ Covid-19 បាទមិនដូច្នេះទេយើងមិនអាចនឹងធ្វើកិច្ចការថ្វាយស្រីល្អទៅព្រះបានឡើយ Okay, today Bible meditation could be the story of the Baptist John. បាទអញ្ចឹងនៅថ្ងៃនេះយើងនឹងរៀនមេរៀនមួយដែលតកតងទៅនឹងបាទយូហានបាបទីសហ្នឹង Okay, as you knew, Baptist John came before Jesus Christ came to the earth in advance. បាទអញ្ចឹងយើងដឹងថាយូហានបាបទីសនេះគឺគាត់ជាបរិបជាមនុស្សម្នាក់ដែលមានកើតមានឡើងហ្នឹងពេលដែលមុនពេលដែលព្រះយេស៊ូវគ្រីស្ទយាងមកលើផែនដីនេះធ្វើបន្ទុកទឹក And Baptist John stand for good examples for Krishnas life. បាទអញ្ចឹងយូហានបាបទីសគឺជាមនុស្សម្នាក់ឬគេហៅថាគ្រីស្ទបរិស័ទដែលជាឧទាហរណ៍ដ៏ល្អសម្រាប់អ្នកដែលជឿព្រះផ្សេងៗទៀត As you knew, John Baptist didn't have any kinds of his wealth. Yeah. បាទអញ្ចឹងយើងថាយូហានបាបទីសនេះគឺជាមនុស្សម្នាក់ដែលមិនមានទ្រព្យសម្បត្តិអីណាទេ He don't have anything. He just had only staff and honeycomb and the locust, the two as a food. បាទអញ្ចឹងយើងថាយូហានបាបទីសនេះគាត់អត់មានម្ហូបអាហារអីបរិបូរណ៍ដូចអ្នកមានឡើយគាត់គ្រាន់តែមានតែទឹកឃ្មុំខ្លះហើយនៅប្រភេទសត្វកតោបស្រែមួយចំនួនក្នុងការធ្វើអាហារសម្រាប់បរិភោគតែប៉ុណ្ណោះ Even though he didn't have any kind of his own wealth, but he can proclaim the words of God more boldly and more effectively and more powerfully than other the pastors and the priests. បាទអញ្ចឹងយើងថាទោះបីជាលោកយូហានបាបទីសនេះគាត់មិនមានទ្រព្យសម្បត្តិស្ដុកស្ដំក៏ប៉ុន្តែគាត់ជាអ្នកបម្រើព្រះដ៏ស្មោះត្រង់បំផុតហើយគឺជាអ្នកបម្រើព្រះដែលមានអំណាចព្រះជាស្ដារមកពីព្រះខ្លាំងជាងសម្ដេចសង្ឃហើយក៏ខ្លាំងជាងគ្រូគង្វាលមួយចំនួនដែរ And he wants to be called as a voice, just a voice. Yeah, he wants to be called as a voice before the Jesus Christ. អញ្ចឹងមានថាគេហៅគាត់ដូចជាក្មេងប្រុសម្នាក់មុនពេលដែលព្រះគ្រីស្ទយាងមកអញ្ចឹង And when he devote his life to preach the gospel, to prepare for the way to let them get the salvation through Jesus Christ, he was beheaded through the King Herod, right? As you knew. បាទអញ្ចឹងមុនពេលដែលតែព្រះប្រសូតមកលើផ្ទៃផែនដីនេះមានថាគាត់គឺជាមនុស្សម្នាក់ដែលស្ដេចហេរ៉ូតនឹងគាត់មិនពេញចិត្តសម្រាប់យូហានបាបទីសនឹងផងដែរ So through the life of the Baptist John, we can be taught with the three kinds of the lessons like this. បាទអញ្ចឹងតាមរយៈជីវិតរបស់លោកយូហានបាបទីសនេះយើងអាចនឹងសិក្សាអំពី3ចំណុចបាន One thing is even though he was so poor, but he was never disappointed because always he was with the God's grace and God's guidelines. បាទយើងនឹងថាយូហានបាបទីសគាត់ជាមនុស្សក្រីក្រម្នាក់ប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគាត់នៅតែស្មោះត្រង់ជាមួយព្រះគាត់នៅតែជាអ្នកបម្រើព្រះដ៏ស្មោះត្រង់បំផុត He was content with the poor
poverty, poor things. He could be content with the poor things because he was filled with God's power and God's spirit. បាទអញ្ចឹងលោកយូហានបាប់ទីស្នេះគាត់គឺជាមនុស្សដែលគ្មានទ្រព្យសម្បត្តិអីទេណាប៉ុន្តែអ្វីដែលសំខាន់បំផុតនោះនៅក្នុងជីវិតរបស់គាត់ត្រូវបានបំពេញដោយព្រះវិញ្ញាណបរិសុទ្ធដែលជាអ្នកដឹកនាំគាត់វិញ We can guess if God is so powerful God, why should we suffer from the poverty? We can guess like that. បាទអញ្ចឹងយើងអាចនិយាយថាបើសិនជាគាត់ជាមនុស្សដែលក្រីក្រសួរថាហេតុអ្វីបានជាគាត់អាចបំពេញដល់ព្រះវិញ្ញាណបរិសុទ្ធជាអ្នកដឹកនាំជីវិតរបស់គាត់នេះនោះ The reason is that if we are the rich people and if we have lots of things at the time we can be easily we can backslide not to live for the glory because we can be content with our own properties instead of trusting in God. បាទអញ្ចឹងបើសិនបើជាមនុស្សយើងខ្លាចជាអ្នកដែលមានទ្រព្យសម្បត្តិស្តុកស្តម្ភវាជាការមួយងាយស្រួលបំផុតក្នុងការដែលយើងធ្វើឲ្យមនុស្សយើងបាទភ្លេចឆ្ងាយពីព្រះវាធ្វើឲ្យយើងអាចនឹងខ្លាចជាមនុស្សដែលហៅថា Christian ដែលក្រិន backslide នឹងហើយឆ្ងាយចេញពីព្រះទៅវិញដោយសារតែទ្រព្យសម្បត្តិទាំងអស់នោះ That's why even though God is powerful God and Almighty God, God will not allow us to get more rich and more wealth because at the time we can be easily be arrogant and we cannot trust God. That's why God will give us just little by His poverty, little by little, according to our circumstance, our situation, to train us and to make us trust God only. បាទអញ្ចឹងព្រះអង្គមិនប្រទានពរឲ្យយើងភ្លាមឲ្យច្រើននោះទេពីព្រោះអ្វីពីព្រោះជួនកាលនៅពេលដែលយើងមានពពកមកពីព្រះច្រើនវាអាចនឹងធ្វើឲ្យយើងបាត់ឆ្ងាយចេញពីព្រះដែលធ្វើឲ្យយើងភ្លេចពីព្រះភ្លេចដោយសារតែទ្រព្យសម្បត្តិទាំងអស់ហ្នឹងអញ្ចឹងព្រះអង្គមិនប្រទានពរឲ្យយើងជាបរិបូរណ៍ទេព្រះអង្គតែងតែប្រទានពរឲ្យយើងបន្តិចម្ដងទៅតាមតម្រូវការនៅស្ថានភាពដែលយើងជួបប្រទះរៀងរាល់ថ្ងៃនឹងតែម្ដង So in any kinds of circumstance we should be content with our own things because it was given to us with the God's care even though we could be a fool, don't worry about that. At the time we can trust God, we cannot put our hope on this world, and we can put our hope on the heaven, and we can watch out not to be deceived by the worldly things. បាទអញ្ចឹងអ្វីដែលសំខាន់បំផុតទោះបីយើងបានទទួលប្រពរពីព្រះបន្តិចបន្តួចតាមស្ថានភាពតាមកលៈទេសៈរបស់យើងអ្វីដែលសំខាន់បំផុតនឹងគឺជាព្រះអង្គចង់វឹកវើយើងចង់បង្ហាត់បង្រៀនយើងឲ្យយើងបានចេះស្កប់ស្កល់នឹងអ្វីដែលយើងមានបន្តិចបន្តួចនេះហើយមួយទៀតព្រះអង្គចង់ឲ្យយើងបានការស្មោះត្រង់ជាមួយនឹងព្រះគ្រប់កិច្ចការដែលយើងត្រូវធ្វើនោះផងដែរ If it is necessary for you to get some wealthy and other things, God will allow us to get something to live for the glory of God. At the time, God will give freely, abundantly. បាទពេលខ្លះជាតម្រូវការចាំបាច់សម្រាប់យើងព្រះអង្គអាចប្រទានពរយើងជាបរិបូរណ៍ក្នុងរយៈពេលភ្លាមក្នុងដែរប្រសិនជាតម្រូវការនោះជាតម្រូវការចាំបាច់បំផុតហើយយើងនឹងថ្វាយសេរីល្អទៅកាន់ព្រះតែម្ដង So principle of Christian life is in any kinds of circumstance, whether we are rich or poor, we should be content with our own things. It's a principle. បាទអ្វីដែលសំខាន់បំផុតនៅក្នុងជីវិតរបស់យើងម្នាក់ផងដែរគឺទោះបីយើងជាអ្នកដែលក្រទោះបីយើងជាអ្នកដែលមានតែអ្វីដែលសំខាន់នោះគឺយើងត្រូវតែរស់នៅដើម្បីនឹងថ្វាយសេរីល្អរុងរឿងទៅកាន់ព្រះជាម្ចាស់ And the other thing is through the life of the Baptist John we can be taught how can we be the humble people because Baptist John is so powerful, the prophet in front of Jesus Christ, but he wants to be called just the boys. Boys means he do not want show himself
as the powerful the priest and the prophet in front of God. បាទអញ្ចឹងយើងនឹងថាលោកយូហានបាប់ទីសនេះគឺជាមនុស្សម្នាក់ដែលគាត់បានកាត់ឡើងហើយគេតែងតែហៅគាត់ថាជាក្មេងប្រុសហើយក្មេងប្រុសនេះដូចជាគាត់អត់ធំពេញវ័យបាទអញ្ចឹងប៉ុន្តែអំណាចព្រះចេស្តាដែលព្រះបានប្រទានទៅឲ្យគាត់អាចនឹងខ្លាំងទៅជាងសម្ដេចសង្ឃផ្សេងទៀតណាបាទអញ្ចឹងចំណុចដែលយើងត្រូវរៀនហ្នឹងមួយទៀតគឺដោយសារលោកយូហានបាប់ទីសនេះគាត់គឺជាមនុស្សដែលមានការបន្ទាបខ្លួនមែនទែនបាទ There are two kinds of the mistake for the Christian in the Christian's life. One thing is, if they cannot live for the glory of God, they can be disappointed with their activity, and they could be downcast. But on the other hand, if they live for the glory of God diligently, they can be easily arrogant to other people. So whether they are lazy or diligent for the glory of God, they can be easily deceived by Satan. Sometimes they can be disappointed, downcast, and sometimes they can be proud, right? បាទមានពីរចំណុចដែលជាកំហុសឆ្គងនៅកាន់គ្រីស្ទបរិស័ទទីមួយហ្នឹងគឺដែលតាក់ទងទៅនឹងគ្រីស្ទបរិស័ទដែលអ្នកដែលឆ្ងាយពីព្រះអ្នកដែលទទួលបានរបបផ្សេងហើយបានឆ្ងាយពីព្រះភ្លេចបង់ព្រះអញ្ចឹងនេះគឺជាចំណុចមួយដែលគួរតែយើងជៀសវាងផងដែរព្រោះវាជាកំហុសឆ្គងសម្រាប់គ្រីស្ទបរិស័ទដែលអ្នកដើរជាមួយព្រះប៉ុន្តែមានកំហុសឆ្គងក្នុងការដែលនឹងទទួលរបស់របរឬអ្វីហើយភ្លេចបង់ពីព្រះទៅវិញនោះ If you are lazy to live for the glory of God, at the time we should repent the worldly life, and we should live for the glory of God more diligently. And if we are arrogant, whenever we just preach the gospel diligently or eagerly, at the time we can be easily proud. But keep in mind that we were saved from the Bangplung. Before getting the salvation, we are sinner, and after getting the salvation, we have only simple nature in my heart, even though we got the salvation. So don't be arrogant, even though we just try to preach the gospel diligently compared to other people. បាទអញ្ចឹងចំណុចមួយទៀតផងដែរនៅពេលដែលព្រះអង្គបានប្រទានពរដល់យើងគួរតែជាអ្នកដែលបន្ទាបខ្លួនហើយនៅតែខ្សត់ខ្លួនជាមួយព្រះពីព្រោះឯកេកាលពីមុនយើងជាអ្នកដែលអត់ជឿព្រះយើងឆ្ងាយពីព្រះអញ្ចឹងនៅពេលដែលយើងបានទទួលសេចក្តីសង្គ្រោះមកពីព្រះជាម្ចាស់អញ្ចឹងយើងក៏ត្រូវតែរក្សាសេចក្តីសង្គ្រោះនេះយើងក៏រក្សាការបន្ទាបខ្លួនស្មោះត្រង់ជាមួយនឹងព្រះណានៅតែបន្ទាបខ្លួនជានិច្ចទោះបីមានទ្រព្យសម្បត្តិឬក៏យើងខ្លាយជាមនុស្សដូចថាជាអ្នកដែលផ្សព្វផ្សាយនឹងល្អខ្លាំងក្លាប៉ុន្តែអ្វីដែលសំខាន់បំផុតគឺត្រូវតែបន្ទាបខ្លួនហើយថ្វាយសេរីការទាំងអស់នោះដើម្បីនឹងសេរីរុងរឿងទៅកាន់ព្រះជាម្ចាស់វិញជាការដែលល្អបំផុត That's why the life of the Baptist John stand for humble Christian's life, humble Christians for us, right? បាទជីវិតរបស់យូហានបាប់ទីសគឺសំខាន់បំផុតនឹងគឺជាគំរូដ៏ល្អសម្រាប់គ្រីស្ទបរិស័ទពីព្រោះគាត់តាក់ទងទៅនឹងជីវិតរបស់គាត់នឹងគឺជាមនុស្សដែលបន្ទាបខ្លួន Even though he was so devout Christian, so powerful Christian, but he wants to be called as just the boys in front of Jesus Christ. Boys, he don't want to show himself to all people as a powerful priest and the prophet, because he wants to be just a part of the Jesus Christ. Yeah, he wants to be a part of Jesus Christ, and he wants to be just a soldier. And after performing, conducting all the God's works, he wants to disappear. That's why he wants to be called just boys. បាទអញ្ចឹងលោកយូហានបាប់ទីសនេះជាមនុស្សម្នាក់ដែលសកម្មក្នុងការដែលធ្វើកិច្ចការប៉ុនកិច្ចរបស់ព្រះហើយថ្វាយសេរីរុងរឿងដល់ទៅកាន់ព្រះជាម្ចាស់ពីព្រោះអ្វីពីព្រោះនៅក្នុងចក្ខុរបស់ព្រះអង្គម្ចាស់ព្រះគ្រីស្ទយូហានបាប់ទីសមានថាគាត់
จับตกทางคลุนกวาดยูฮันบาปตินั่งจับตกทางคลุนกวาดนั่นคือจีดูจีคไม่โปรบาทุกใบจีกอดมีอำนาจโครงการเด็กไซน์ของเรามีอำนาจในโครงการใจปีบัตรของปีระบบเปรี้ยคนใต้ในโครงจัดระบบกวาดดูจีเรซ่าการปฏิบัติคลุนระบบกวาดพริบดูจีคไม่โปรมาเนี่ยอย่างไร Amen. And the final things through the life of the Baptist John, we can be taught how much should we live for the glory of God until death, right? បាទមកចំណុចផ្សេងទៀតផងដែរតើជីវិតដែលយើងអាចរៀនពីលោកយូហានបាប់ទីសនេះដែលតកតងថាតើយើងនឹងគួររស់នៅយ៉ាងម៉េចត្រូវរក្សាតម្លៃជីវិតរបស់យើងយ៉ាងម៉េចនៅក្នុងប្រវត្តិមានរបស់ព្រះ Because John Baptist were beheaded through the king the Herod, because Herod ordered him to be executed. Ordered him to be executed because of there is some matter between the Herodia and Baptist John. Yeah, Herodia wants to kill him. That's why King Herod was to kill him. Was supposed to kill him, right? បាទអញ្ចឹងយើងនឹងថាភាពចំណុចមួយផងដែរដែលលោកយូហានបាប់ទីសនេះគាត់ជាមនុស្សដែលស្មោះត្រង់ជាមួយព្រះហើយស្ដេចហេរ៉ូតគឺព្យាយាមតែងតែបង្កើតគំនិតចង់តែសម្រាប់លោកយូហានបាប់ទីសនេះចោលណាដោយសារតែដូចភាពចំណែនភាពមិនល្អដែលនៅក្នុងស្ដេចហេរ៉ូតនេះដែលធ្វើឲ្យគាត់ចង់សម្រាប់លោកយូហានបាប់ទីសចោល After devoting his life to God, he wants to be persecuted and he wants to be beheaded. Even though that kind of the death, he didn't want to be killed like that, but he was supposed to be killed by the king. By King Herod's the order and with the hatred come from Herodia, right? បាទអញ្ចឹងបន្ទាប់ពីលោកយូហានបាប់ទីសនេះបានខ្លាយទៅជាអ្នកដែលជាព្រះណាបានសេចក្តីសម្រួលពិតប្រាកដគាត់ក៏ខ្លាយទៅជាអ្នកម្នាក់ដែលស្ដេចមិនសពហតីឬថាស្អប់ចំពោះយូហានបាប់ទីសនេះខ្លាំងមែនទែនពីព្រោះខាងស្ដេចហេរ៉ូតនេះខាងសាសនារបស់គាត់ខាងអ្វីដែលគាត់ជឿឬសាសរបស់គាត់នឹងគឺមិនពេញចិត្តអញ្ចឹងហើយបានជាពួកផងគឺព្យាយាមស្វែងរកមធ្យោបាយធ្វើយ៉ាងម៉េចដើម្បីនឹងសម្រាប់យូហានបាប់ទីសនេះចោល But whether he was willing to be killed or not, his death stand for good example, show us good example of the Christian's life, because finally he was killed as a God's witness. So whenever we just devote my life to God after that, conclusively, sometimes it is required for us to be killed for the glory of God. Sometimes it is required. At the time, we should be willing to be killed. This is Krishna's life. Even though we cannot be killed, but in every life, in every our lifespan, we just try to devote my life to God until the death. បាទអញ្ចឹងលោកយូហានបាប់ទីសនេះគឺជាអ្នកដែលស្មោះត្រង់ជាមួយព្រះអង្គហើយគាត់ត្រូវបានទទួលរងទុក្ខនឹងការបៀតបៀនជាខ្លាំងពីស្ដេចហេរ៉ូតនិងខាងសាសនាដែលគេជឿនឹងណាពិសាសនឹងអញ្ចឹងហើយប៉ុន្តែវាជាគំរូដ៏ល្អមួយសម្រាប់យើងទាំងអស់គ្នាក្នុងការដែលយើងអាចរៀននឹងពីលោកយូហានបាប់ទីសនេះអញ្ចឹងនៅក្នុងជីវិតរបស់យើងម្នាក់មិនថាណាទេទោះបីជាក្នុងជីវិតរបស់ខ្ញុំយើងតែងតែជួបបញ្ហាពីការបៀតបៀនពីមនុស្សផ្សេងនៅក្នុងជីវិតរបស់យើងម្នាក់ដូច្នេះហើយអ្វីដែលសំខាន់បំផុតយើងនៅតែបន្តក្នុងការបម្រើព្រះដូចជាលោកយូហានបាប់ទីសចឹងគាត់ចុងក្រោយគឺត្រូវបានគេសម្លាប់គាត់ចោលណា
That's why through the Baptist John's death, we can be taught how much should we devote my life to God. Yeah, until the death. God said, until the death, try to live for the glory of God. Bible said like this. បាទអញ្ចឹងនៅក្នុងជីវិតរបស់យើងយើងគួរតែយកលោកយូហានបាបទីសជាគំរូរបស់យើងហើយយើងត្រូវតែស្មោះត្រង់ក្នុងការបម្រើព្រះរហូតដល់ជីវិតចុងក្រោយរបស់យើងម្នាក់ៗ Don't be afraid to be killed, and don't be afraid to die. Even though we die, even though we will be killed, but the glory of Jesus Christ and glory of God will come on us in the heaven as the reward, as the award. អញ្ចឹងកុំមានការភ័យខ្លាចពីការដែលមនុស្សលោកអាចនឹងសម្លាប់យើងកុំខ្លាចអំពីសេចក្តីស្លាប់ពីព្រោះនរណាគ្មាននរណាមួយដែលអាចជៀសផុតទេអ្វីដែលសំខាន់បំផុតនោះគឺយើងត្រូវតែនៅតែបន្តនឹងខ្ជាប់ខ្ជួនរបស់ព្រះអង្គរហូតដល់ពេលវេលាចុងក្រោយនៃជីវិតរបស់យើងម្នាក់ៗ Sometimes we really are so scared when we just meet some difficulty. Whenever we just live for the glory of God, we can be a fool, and we can be impacted with other disease, and we can be persecuted with the other people. Sometimes we are so scared, but don't be scared. Whenever you suffer from other difficulty, God is always with you, and every activity will have a great effect on all born Christians' life, and you will be rewarded in heaven, and the Satan will be defeated through your devotion. អញ្ចឹងកុំមានការភ័យខ្លាចពីសេចក្តីស្លាប់សោះពីព្រោះអីយើងអាចជៀសវាផុតបានទេប៉ុន្តែអ្វីដែលសំខាន់បំផុតយើងនៅតែបន្តនឹងការរក្សាសេចក្តីជំនឿយើងទៅកាន់ព្រះជាម្ចាស់ទោះបីពេលខ្លះយើងមានការភ័យខ្លាចមែនទែនដែលតាក់ទងនឹងបញ្ហាផ្សេងៗនៅក្នុងជីវិតរបស់យើងភ័យខ្លាចដែលតាក់ទងទៅនឹងការឆ្លងនៃមេរោគឬក៏ពួក virus ផ្សេងៗនៅក្នុងជីវិតរបស់យើងប៉ុន្តែយើងនៅតែសូមកុំមានការភ័យខ្លាចការទាំងអស់នោះពីព្រោះអីគេព្រះអង្គជាអ្នកថែរក្សាការពារយើងហើយយើងត្រូវតែដើរឲ្យស្មោះត្រង់ជាមួយព្រះអង្គជារៀងរហូតបាទជារៀងរហូត So conclusively we can conclude that through the life of the Baptist John there are at least three kind of lesson for us. One thing is poverty. We should endure poverty, and the other thing is humble mind. Yeah, we cannot be arrogant. And the last thing is the true devotion until the death. បាទអញ្ចឹងចំណុចល្អដែលយើងរៀនអំពីលោកយូហានបាបទីសគឺមាន3ចំណុចទី1ដែលតាក់ទងទៅនឹងទ្រព្យសម្បត្តិណាទោះបីយើងមិនមានទ្រព្យសម្បត្តិស្ដុកស្ដំតែអ្វីដែលសំខាន់បំផុតយើងត្រូវតែនៅតែជាមួយព្រះអង្គហើយចំណុចទី2យើងរៀនពីលោកយូហានបាបទីសហ្នឹងគឺតាក់ទងក្នុងការដែលយើងត្រូវតែរៀនពីការបិទទៀបខ្លួនហើយចំណុចទី3ហ្នឹងគឺយើងត្រូវតែតាក់ទងទៅនឹងការដែលយើងមានភាពស្មោះត្រង់មានភាពខ្ជាប់ខ្ជួនក្នុងការដែលយើងមានទំនាក់ទំនងទៅដល់ចិត្តស្និទ្ធជាមួយនឹងព្រះជាម្ចាស់ Okay, so in the Bible there are many kinds of great Krishnas, great persons, and always they show us lots of the lessons for us for our spiritual life. So we should be taught with their lesson, and we should keep in mind until the coming of Jesus Christ, like story of the Baptist John. បាទអញ្ចឹងនៅក្នុងពិភពលោកយើងនេះគឺមានគ្រីស្ទបរិស័ទដែលខ្លាំងជាច្រើនហើយគេជាគំរូមួយសម្រាប់យើងនៅក្នុងការដែលយើងធ្វើកិច្ចការព្រះហើយមួយទៀតផងដែរគំរូដ៏ល្អមួយទៀតនោះគឺតាមរយៈលោកយូហានបាបទីសជាគំរូដ៏ល្អបំផុតសម្រាប់ដែលយើងអាចនឹងយកមកធ្វើជាឧទាហរណ៍យកមករៀនសូត្រហើយព្យាយាមនឹងធ្វើដោយពួកផងគាត់ដែរ Thanks a lot to watch the video clip, and have a nice day in the Christ. We will meet together.
later. បាទចឹងអរគុណច្រើនមែនទែនសម្រាប់អ្នកបងប្អូនដែលបានមើលខ្សែវីដេអូខ្លីនេះចឹងត្រូវតែរក្សាជីវិតរបស់យើងជាមួយនឹងព្រះជាម្ចាស់ Okay, okay, see you next time. អរគុណច្រើនបាទ Bye bye. Goodbye, bye, bye, bye. Thank you. Bye bye. Bye. Yeah.